បាទអនុញ្ញាតគ្រប់នៅជំរាបសួរគឺមានពុកម៉ែបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Channel 10ទិញឡានថ្ងៃនេះដែរខ្ញុំបានមានHonda CR-V97គ្រឿងបាទពណ៌ខ្មៅបាទឯកសារគ្រប់យ៉ាងលេខរួចគិតរួចបាទបានមានស្លាកលេខកណ្ដាល CR-V97 បាទពុកម៉ែបងប្អូនមិនថានៅទីក្រុងភ្នំពេញឬនៅបណ្ដាខេត្តបាទដែលកំពុងស្វែងរកឡានទូថ្លៃបាទបានដែលមានតម្លៃជាជាងទីផ្សារនិងឡានជំនាញជឿនឡានអត់កាត់តបាទមុខក្រោយបុកបាទស្រស់ស្អាតបាទនៅសំណុំទាំងអស់តែម្ដងបាទ CR-V បាទឆ្នាំ97ខ្មៅបាទគុជរួចយ៉ាងរួចបាទដូចយ៉ាកន្ទុយត្រីនៅកង់ស្ពួរទៅរកកង់ស្ពួរអីបាទនៅទាំងអស់លុកតែម្ដងបាទជាពិសេសបាទឆ្លងនេះឆ្លងខាងក្រោមនៅទៀតបាទម៉ាស៊ីននេះមានស្គាល់ល្អណាស់បាទ UV មកជុំរួចណាបាទមិនលំបាកធ្វើពុំមិនពុកម៉ែបងប្អូនទេបាទចំពោះឯកសារវិញបាទពុំផ្លូវរួចឈៀកបាទនៅ2ឆ្នាំទៀតបាទម៉ាស៊ីននេះមានស្គាល់ល្អណាស់បាទស្លាកលេខកណ្ដាលបាទកណ្ដាល64 29 2A បាទនេះកំពុងចង់នេះបាទបាទមានឡាយកាត់ព្រឹកពលិនឲ្យបងប្អូនទស្សនាតែម្ដងបាទខាងក្នុងគឺលេងស្រោមពូករួចឡាននេះនៅសំណុំទាំងអស់តែម្ដងបាទគឺបាទទីតង់ CR-V បាទម៉ាស៊ីននេះស្ងាត់ល្អណាស់បាទក្នុងស្រោមពូកលឿងបាទឡាននេះមានយកទៅធ្វើបន្ថែមទេបាទចាក់សាំងជិះតែម្ដងមកត្រូវតម្លៃបាទបាទឡានជាប្រភេទឡាន Honda CR-V ចំតែម្ដងមិនមែនបោះតៃវ៉ាន់ទេបាទជិះជឿគុជបាទនេះជិះរួចហើយបាទគ្រីចែងចាំងតែម្ដងបាទគឺវាខ្លោយយ៉ាងតែនេះវាកង់ពលីបាទលេខកូដលេខអីលេខទាំងអស់បាទម៉ាស៊ីននេះអត់មានផ្សើមកមានអីទេបាទវាចាស់តែម្ដងបាននេះបាទបើមិនមែនផងHondaទេបាទអត់មានអក្សរអនេះទេបាទជា XLRT បាទនៅលើទូតែម្ដងបាទពេញចំតែម្ដងបាទព្រោះ CR-V មានខ្លាំងនិយាយមកបោះតៃវ៉ាន់ហើយយើងចាប់អារម្មណ៍មើលដឹងណាបាទតែលោកសម្បត្តិឡាយមកជូនតាមបងប្អូនអស់ទាំងអស់កន្លងម៉ាស៊ីននេះបាទជួបចាស់កន្លងបាទ
យកប្រើតាមខេត្តមកពីលក្ខណៈគ្រួសារពណ៌ខ្មៅនេះអានេះតែអូនមួយគាត់និយាយចូលចិត្តពណ៌ខ្មៅតែយើងបានបិទលេង UV រួចបាទមិនបញ្ហាទៅពីការឡើងដៃជីកដៃទេបើមិនសិនចាក់អបាទស្ពោះកុងទ័រនៅដើរទាំងអស់ហ្នឹងបាទពណ៌អត់លេខអត់បញ្ហាទេបាទអាចទៅនិយាយជូនមកអត់លេខអីហ្នឹងបាទប្រយោជន៍ផ្លេកប្រយោជន៍ស៊ីនេះនៅអស់បាទវានេះពីតង់ខុសហ្នឹងមកវាស៊ីនមកវាណា CR-V បាទស្ពូលលេខកូដទ្វារមកនៅប្រជុំតែម្ដងប្រយោជន៍ផ្នែកស៊ីននេះបាទនៅទាំងអស់បាទឡើងនៅច្រើនភាគរយណាគូផ្សេងញតែម្ដងមកគូទៅផ្សេងញតែម្ដងគូបាទសូមទស្សនាបាទឡានធានាជូនឡានអត់កាត់តឡើងមុខក្រោយបុកបាទគឺតលីខ្លាំងណាស់មកយកជិះដល់គ្នាច្រើនដល់តម្លៃទៅធូរថ្លៃបាទតែទៅរូបនេះគាត់ហើយលំដើដែរតែវាធូរថ្លៃខ្ពស់ដូចគ្នាទេបាទបងប្អូននៅតាមខេត្តទេបាទមានថវិកាមកល្មមមិនអាចយកទៅប្រើបានវាធូរថ្លៃទេបាទដាក់បានមកគ្រួសារពីរគ្រួសារដាក់អ្វីៗនៅគូក្រោយបានច្រើនទៀតបាទស្រស់ស្អាតមែនទែនបាទលេង UV ហើយមកជុំទុយត្រីឆ្នន់ដូចយ៉ាយ៉ាងរួចទាំងអស់តែម្ដងមកបានចំពោះពូមីងពុកម៉ែបងប្អូនមិនថានៅទីក្រុងភ្នំពេញឬបណ្ដាខេត្តបើពេញចិត្តស្ពោះ CR-V97 បាទមួយនេះបាទសូមទំនាក់ទំនងមកខ្ញុំមកផ្ទាល់លើទូរស័ព្ទទាំង3ប្រព័ន្ធមកនឹងតម្លៃខ្ញុំបានសរសេរក្រោមវីដេអូនេះឲ្យដល់ឡានជំនួយជូនឡានអត់កាត់តទេបាទឯកសារគ្រប់ទាំងអស់បាទទុកនេះលេខរួចអស់ហើយបាទចឹងអរគុណច្រើនខ្ញុំបានសូមបញ្ចប់ត្រឹមនេះបាទជួបគ្នានៅវីដេអូក្រោយបន្ទាប់ទៀតសូមចុច like និង subscribe ដល់មួយផងមកវីដេអូចុច share ទុកផងចែកចាយរំលែកគ្នាមួយផ្សេងទៀតបាទសូមជម្រាបលាបាទ